ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញាប្រជិត ស្លាកងភ្នំពេញផ្ដល់ទីតាំងបីកន្លែងសម្រាប់ជនពិការជាងដើម្បីបញ្ចប់ការជាងរកថវិកានៅតាមស្តុកនៅកម្ពុជាប្រធានាធិបតីចាន់ឆ្នោតសុកចិត្តចុះចេញពីអំណាចលោកដូណាល់ត្រាំអង្គុយលើកៅអីប្រធានាធិបតីភ្លាមក៏ចោះទៅលេខាលោកច្បាប់ធានារ៉ាប់រងសុខភាពអូបាម៉ាខែភ្លាម នៅក្នុងកិច្ចប្រជុំវេទិកាសេដ្ឋកិច្ចពិភពលោកនៅឯក្នុងទីក្រុងដាវូប្រទេសស្វីសកាលពីថ្ងៃទី20ខែមករាលោកនាយរដ្ឋមន្ត្រីកម្ពុជាគឺលោកហ៊ុនសែនបានដឹកគុណគោលនយោបាយរបស់លោកអូបាម៉ាជាសាធារណៈគឺជាការរិះគន់ថាអាមេរិកធ្វើឲ្យមានភាពស្មុគស្មាញនៅក្នុងតំបន់អាស៊ីការរិះគន់នេះគឺចំពេលដែលលោកអូបាម៉ាត្រូវវិច្ឆិកបង្វិចចេញពីសេតវិមានដើម្បីទុកកន្លែងជូនលោកដូណាល់ត្រាំសូមបញ្ជាក់ស្រាប់របស់លោកនាយរដ
ហើយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏បានគូបញ្ជាក់ប្រាប់វេទិកាសេដ្ឋកិច្ចពិភពលោកនៅថ្ងៃសុក្រម្សិលមិញដែលជាថ្ងៃបិទបញ្ចប់កម្មវិធីថាអាស៊ានដែលយឺតតែរងមាំប្រមុខរដ្ឋាភិបាលកម្ពុជាបានថ្លែងយ៉ាងដូចនេះនៅក្នុងកិច្ចពិភាក្សាស្តីពីអាស៊ានដែលលោកបានចូលរួមជាវាគ្មិនរួមជាមួយនឹងនាយរដ្ឋមន្ត្រីវៀតណាមព្រមទាំងអ្នកជំនាញផ្នែកសេដ្ឋកិច្ចមួយចំនួនទៀតផងដែរអមរជនារីកា តើអាស៊ានខ្លាចជាសហគមន៍មួយហើយឬនៅនេះគឺជាប្រធានបទនៃកិច្ចពិភាក្សាស្តីពីអាស៊ានដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចូលរួមជាវាគ្មិននៅក្នុងថ្ងៃបិទបញ្ចប់វេទិកាសេដ្ឋកិច្ចពិភពលោកនៅក្នុងទីក្រុងដាវូសប្រទេសស្វីសប្រធានបទនេះត្រូវបានលើកឡើងដោយសារតែអ្នកសេដ្ឋកិច្ចមើលឃើញថាអាស៊ានដែលបានប្រកាសពីការធ្វើសមារណកម្មសេដ្ឋកិច្ចតាំងពីឆ្នាំ2015ធ្វើដំណើរទៅមុខយ៉ាងយឺតយ៉ាវណាស់ កិច្ចពិភាក្សានេះក៏មានបំណងស្វែងរកផ្លូវដោះស្រាយសម្រាប់អាស៊ានផងដែរធ្វើយ៉ាងណាឲ្យសមាគមនេះដំណើរការទៅមុខរួមគ្នាប្រកបដោយផលិតភាពខ្ពស់លោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានឆក់យកឱកាសនេះពន្យល់អ្នកចូលរួមពីបញ្ហាប្រឈមរបស់អាស៊ានទីមួយគឺគម្លាតជីវភាពរបស់ប្រទេសដែលជាសមាជិកនិងទីពីរគឺហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់សហគមន៍អាស៊ានប៉ុន្តែបើទោះបីជាយ៉ាងដូចនេះក៏ដោយលោកហ៊ុនសែនគូប
ធ្វើឲ្យអាស៊ានមានសាមគ្គីភាពនិងរឹងមាំលោកនាយករដ្ឋមន្ត្រីកម្ពុជាមានសន្តិភាពនិយមចំពោះអនាគតអាស៊ានធ្វើឲ្យបន្តអាស៊ានដើរយឺតបន្តិចក៏ដោយលោកហ៊ុនសែនមិនចង់ឲ្យអាស៊ានដើរទៅមុខលឿនពេកនោះទេមិនចង់ឲ្យដើរលឿនពេកព្រោះមិនចង់ឃើញអាស៊ានដើរជាន់ដានអឺរ៉ុបដែលកាលពីឆ្នាំ2016កន្លងទៅនេះអង់គ្លេសបានធ្វើប្រជាមតិចាក់ចេញពីអឺរ៉ុប ចង់ឲ្យអាស៊ានជោគជ័យលោកហ៊ុនសែនបញ្យល់ថាកិច្ចការពេលវេលាមួយសំស្របដើម្បីដោះស្រាយបញ្ហាប្រឈមក្នុងតំបន់និងដើម្បីអប់រំឲ្យប្រជាជនអាស៊ានជាង600រយលាននាក់យល់ដឹងពីការធ្វើសមរណកម្មហើយពេលវេលានោះមិនអាចដើរលឿនពេកទេ
លោកសៀងសុកព្រះរាជអញ្ញារងនៃអាយកាអមសាលាដំបូងរាជធានីភ្នំពេញបានកោះអញ្ជើញលោកគីតាច់ដែលជាមេធាវីការពារក្តីលោកនីរមន្តីហ៊ុនសែនឲ្យចូលទៅផ្តល់ចម្លើយនៅវេលាម៉ោង 2:30 នាទីរសៀលថ្ងៃទី 26 ខែមករាឆ្នាំ 2017 រងសៀងសុកនៅថ្ងៃទី 26 ខែមករាឆ្នាំ 2017យោងទៅតាមលិខិតអញ្ជើញរបស់លោកសៀងសុកគឺសម័យខ្លួនត្រូវអញ្ជើញតាមលិខិតអញ្ជើញឲ្យបានទាន់ពេលវេលានិងយកលិខិតផ្សេងៗដែលតាក់ទងនឹងរឿងខាងលើមកជាមួយផងប្រសិនបើមានសូមរំលឹកជូនថាការពីព្រឹកថ្ងៃទី 18 ខែមករាឆ្នាំ 2017នៅក្នុងពាក្យបណ្ដឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកសំរងស៊ីទាមទារសំណងជំងឺចិត្ត 1លានដុល្លារសហរដ្ឋអាមេរិកលើបទល្មើសបរិហាកេ
ជាសវនការដែលបើកធ្វើតាំងពីថ្ងៃទី14ខែមករានឹងដាល់មកទល់ពេលនេះគឺពុំទាន់បានលុបឈ្មោះបុគ្គលណាម្នាក់ឡើយចេញពីបញ្ជីបោះឆ្នោតស៊ឹងភិរៈរីកា គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានឲ្យដឹងនៅថ្ងៃសៅរ៍ទី21មីនាក្រាថាខ្លួនបានទទួលលិខិតទីក្រសួងមកផ្ទៃជុំវិញលទ្ធផលនៃការបញ្ជាក់ភាពស្របច្បាប់នៃអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែររបស់ជនដែលត្រូវបានគេប្តឹងជំទាស់ឲ្យលោកឈ្មោះចេញពីបញ្ជីបោះឆ្នោតដំបូងចំនួន152នាក់តាមរយៈការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់របស់អគ្គនាយកដ្ឋានអត្តសញ្ញាណកម្មក្រសួងមកផ្ទៃរកឃើញថាអត្តសញ្ញ
ជាសវនាកាដែលបានធ្វើតាំងពីថ្ងៃទី14មករានឹងដាល់មកទល់ពេលនេះពុំទាន់បានលុបឈ្មោះបុគ្គលណាម្នាក់ចេញពីបញ្ជីបោះឆ្នោតនៅឡើយទេលោកមានសិទ្ធិសមាជិកកោចបោះបានថ្លែងពន្យល់ថាកោចបោះសម្រាប់រក្សាទុកឈ្មោះអ្នករងការប្តឹងជំទាស់សុំលុបឈ្មោះដោយសង្ស័យមិនមែនខ្មែរព្រោះថាហេតុផលនៃដើមបណ្ដឹងដើម្បីដាក់បន្ទុកមិនទាន់គ្រប់គ្រាន់ហេតុផលនៃដើមបណ្ដឹងមានត្រឹមតែនយោបាយភាសាខ្មែរមិនច្បាស់និងទំនៀមទ
រដ្ឋបាលរាជធានីភ្នំពេញបានឯកភាពមិនអនុញ្ញាតឲ្យជនពិការច្រៀងនៅតាមទីសាធារណៈនានានៅក្នុងរាជធានីភ្នំពេញទៀតទេដោយចំនួនមកវិញអាជ្ញាធរបានផ្តល់ទីតាំងជាក់លាក់ចំនួន3កន្លែងដើម្បីឲ្យពួកគេច្រៀងស្វែងរកថវិកាចិញ្ចឹមជីវិតការសម្រេចនេះបានធ្វើឡើងក្រោយពីលោកប៉ាសុជាតវងបានជួបជាមួយនឹងជនពិការមួយចំនួនកាលពីរសៀលម្សិលមិញនេះវ៉ាន់សុគន្ធារីកា ការបញ្ជាក់ឲ្យដឹងរបស់លោកអភិបាលក្រុងភ្នំពេញប៉ាសុជាតវងនេះគឺធ្វើឡើងតាមរយៈទំព័រ Facebook របស់លោកកាលពីល្ងាចខែសុក្របាទតាមលោកប៉ាសុជាតវងអង្គប្រជុំដែលមានការចូលរួមពីសំណាក់ជនពិការដែលច្រៀងរ៉ាប់តាមស្តុបនានាផងនោះបានសម្រេចឯកភាពបញ្ចប់ការច្រៀងតាមទីសាធារណៈទៀតដោយចំនួនមកវិញនៃការច្រៀងតាមទីតាំងដែលរដ្ឋបាលរាជភូមិភ្នំពេញរៀបចំជូនចំនួន3ទីតាំង ទីតាំងទាំង3នោះគឺនៅរមណីយដ្ឋានវត្តភ្នំសួនអតីតទីលានប្រជាធិបតេយ្យនិងសួនច្បារមុខវត្តបទុមវតីលោកអភិបាលក្រុងភ្នំពេញបានបញ្ជាក់បន្ថែមថារដ្ឋបាលក្រុងភ្នំពេញនឹងរៀបចំឆាកតន្ត្រីជូនជនពិការថែមទៀតនៅតាមទីតាំងនីមួយៗខាងលើនេះ
បន្ថែមពីលោកនេះសាលារដ្ឋាភិបាលកំពុងក៏បានជំរុញឲ្យមន្ទីរសង្គមកិច្ចរាជធានីត្រូវសហការជាមួយអាជ្ញាធរខណ្ឌសង្កាត់ដើម្បីធ្វើបច្ចុប្បន្នភាពជនពិការនិងត្រូវចោះទៅជួបជាមួយជនពិការទាំងអស់ដើម្បីស្វែងយល់អំពីសមត្ថភាពចំណេះជំនាញដើម្បីមានលទ្ធភាពផ្តល់ការងារដល់ពួកគេផងដែរសូមជម្រាបជូនថាបច្ចុប្បន្ននេះជនពិការដែលច្រៀងនៅតាមទីសាធារណៈមានប្រមាណ 26 គ្រុំដោយបានបែងចែកជាក្រុមប្រគំតន្ត្រីចំនួន 5 គ្រុំ
ដោយសារតែក្រុមនីមួយៗអាចនឹងត្រូវបង្កើនសមាជិកបន្ថែមទៀតជាហេតុនាំឲ្យពិបាកក្នុងការគ្រប់គ្រងនីមួយយ៉ាងម្យ៉ាងវិញទៀតប្រសិនបើមានគ្នាច្រើនពេកក្នុងក្រុមនោះប្រចាំណោះដែលពួកគេទទួលបានពីការជ្រៀងក៏មិនបានច្រើនដោយពួកគេជ្រៀងនៅតាមបណ្ដាស្ទប់នោះដែរចំណុចនេះគឺជាក្តីព្រួយបារម្ភរបស់លោកងឹងសារ៉ាត់ដែលថាពួកគេអាចនឹងត្រឡប់ទៅជ្រៀងនៅតាមស្ទប់វិញជាដដែល ជាថ្មីម្ដងទៀតស្ថាបនិកមន្ទីរពេទ្យគន្ធបុប្ផាលោកវិជ្ជបណ្ឌិតបេអរិជណឺបានសម្ដែងក្តីព្រួយបារម្ភក្រោយពីបានរកឃើញថាកុមារកម្ពុជាមួយរូបទៀតហើយដែលផ្ទុកជំងឺរបេងខួរក្បាលធ្ងន់ធ្ងរដោយសារតែកុមាររូបនេះបានចាក់វ៉ាក់សាំង BCG បើតាមលិខិតរបស់លោកបេអរិជណឺចុះថ្ងៃទី15ខែមករាលោកបានសង្កត់ធ្ងន់ថាការចាក់វ៉ាក់សាំង BCG នេះគឺមិនមានប្រសិទ្ធភាពទាំងស្រុងនោះទេព្រោះថាកុមារដែលទទួលវ៉ាក់សាំងនេះរួចពេលមានជំងឺរបេងតែងតែមានសភាពជំងឺធ្ងន់ធ្ងរជាងកុមារដែលមិនបានទទួលវ៉ាក់សាំងសូមរំលឹកជូនថារហូតមកដល់ពេលនេះកុមារកម្ពុជាមានបួនអ្នកហើយបានទទួលផលប៉ះពាល់បន្ទាប់ពីការចាក់វ៉ាក់សាំងនេះជុំវិញបញ្ហានេះលោកបេអរិជណឺបានស្នើទៅក្រសួងស
ស្រាវជ្រាវជាលើកទី2ដើម្បីសិក្សាអំពីវិសាលភាពនៃទីតាំងផលិតលោហៈព្រមទាំងពិនិត្យមើលរចនាសម្ព័ន្ធនៃចង្ក្រានស្លុតដែកកំណាយស្រាវជ្រាវនេះនឹងធ្វើឡើងរយៈពេល10ថ្ងៃគឺចាប់ពីថ្ងៃទី21ខែមករាឆ្នាំ2017បើតាមលិខិតរបស់អាជ្ញាធរជាអប្សរាដែលចេញផ្សាយកាលពីម្សិលមិញនោះការធ្វើកំណាយនេះគឺដើម្បីបង្ហាញអំពីសារៈសំខាន់និងតម្រូវការលោហៈដែលបានប្រើប្រាស់នៅរាជធានីអង្គរនិងពិចារណាឡើងវិញអំពីប្រភពផ្គត់ផ
ថ្ងៃទី21ខែមករានេះបានព្យាករណ៍សេដ្ឋកិច្ចកម្ពុជាថានឹងបន្តស្ថិតនៅលើកម្រងនៃកំណើនរយៈពេលវែងនៅក្នុងអត្រាប្រាំពីភាគរយនៅក្នុងឆ្នាំ2017ស្របនឹងការកើនឡើងនៃអតិផរណាប្រមាណ3%ខណៈដែលអត្រាប្តូរប្រាក់នឹងរំពឹងថាបន្តមានស្ថិរភាពល្អប្រសើរនៅក្នុងរង្វង់4,500រៀលនៅក្នុងមួយដុល្លារអាមេរិកយោងទៅតាមរបាយការណ៍របស់ធនាគារជាតិនៃកម្ពុជាបានឲ្យដឹងថានៅក្នុងឆ្នាំ2016 សេដ្ឋកិច្ចពិភពលោកបន្តងើបឡើងនៅក្នុងល្បឿនយឺតនៅឡើយក៏ប៉ុន្តែសេដ្ឋកិច្ចកម្ពុជាបន្តមានកំណើនរឹងមាំនៅក្នុងរង្វង់7%ដោយទទួលបានការគាំទ្រពីកំណើនរឹងមាំនៃការនាំចេញផលិតផលសម្ភារបំពាក់និងស្បែកជើងកំណើននៅក្នុងវិស័យសំណង់និងអចលនទ្រព្យនិងវិស័យទេសចរ ស្របពេលដែលវិស័យកសិកម្មក៏បានងើបឡើងវិញបន្តិចនៅក្នុងនោះកម្ពុជាបានរក្សាកំណើនស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនិងស្ថិរភាពហិរញ្ញវត្ថុបានយ៉ាងល្អប្រសើរ ដែលឡាយមិនសមនេះលោកបច្ចាប្រធានកាយឡាយពាណិជ្ជកម្មខណ្ឌចំការមុនបានចុះទៅអប់រំដល់ម្ចាស់អាជីវកម្មឬក៏ម្ចាស់ហាងម៉ាត់ដើម្បីឲ្យម្ចាស់អាជីវកម្មទាំងនោះចូលរួមអនុវត្តច្បាប់ស្តីពីការត្រួតពិនិត្យឆ្នាំជក់និងអនុក្រឹត្យពាក់ព័ន្ធច្បាប់ស្តីពីឆ្នាំជក់ត្រូវបានដាក់ឲ្យប្រើប្រាស់នៅខែឧសភាឆ្នាំ2015ក្រោយការដាក់ឲ្យប្រើប្រាស់ជាមួយឆ្នាំមកនេះលោកបច្ចាប្រធានមុំគង់មើលឃើញថា ប្រសិទ្ធភាពនៃការអនុវត្តច្បាប់ឆ្នាំជក់និងអនុក្រឹត្យពាក់ព័ន្ធគឺនៅមានកម្រិត
យុវជនពលរដ្ឋមានអន្តរជាតិនិយាយពីអាមេរិកកាលពីថ្ងៃសុក្រម្សិលមិញនេះលោកដូណាល់ត្រាំគឺបានស្បត់ចុះកាន់តំណែងជាប្រធានាធិបតីទីសារសប្រាំរបស់សហរដ្ឋអាមេរិកហើយនៅក្នុងសន្ទរកថានៅក្នុងសន្ទរកថាដំបូងបង្អស់នៅក្នុងឋានៈជាប្រធានាធិបតីលោកដូណាល់ត្រាំបានប្រកាសនៅក្រោមការដឹកនាំរបស់លោកថាអាមេរិកនឹងប្រកាន់យកនៅនយោបាយជាយុទ្ធសាស្ត្រចម្បងមួយ For many decades, we've enriched foreign industry at the expense of America. យើងការពារព្រំដែនប្រទេសដទៃតែមិនព្រមការពារព្រំដែនប្រទេសខ្លួនឯងហើយចំណាយលុយរាប់រយពាន់លានដុល្លារនៅក្រៅប្រទេសចំណែកឯហេដ្ឋារចនាសម្ព័ន្ធក្នុងស្រុកយើងទុកមិនដោតឲ្យខូចហិនហោចយើងជួលប្រទេសផ្សេងឲ្យរីចម្រើនក្នុងពេលដែលធនធានកម្លាំងនិងចំនួនទុកចិត្តនៅក្នុងប្រទេសរបស់យើងត្រូវថមថយចុះពីមួយថ្ងៃទៅមួយថ្ងៃក៏ប៉ុន្តែនេះគឺជារឿងអតីត ឥឡូវនេះយើងត្រូវសម្លឹងទៅថ្ងៃអនាគតនៅថ្ងៃនេះយើងសូមប្រកាសឲ្យពិភពលោកទាំងមូលបានដឹងសូមឲ្យបានលឺទៅដល់គ្រប់កន្លែងគ្រប់ប្រទេសគ្រប់រដ្ឋាភិបាលបរទេសទាំងអស់ថាចាប់ពីថ្ងៃនេះតទៅមានទៅភូមិរបស់យើងនឹងដើរតាមចាប់គោលវិស័យថ្មីមួយគឺអ្វីៗគ្រប់យ៉ាងត្រូវតែធ្វើឡើងដោយដាក់អាមេរិកជាអាទិភាពចម្បងអាមេរិកជាអាទិភាពចម្បង គ្រប់សេចក្តីសម្រេចទាំងអស់ទាំងនៅក្នុងវិស័យពាណិជ្ជកម្មពន្ធដារអន្តរប្រទេសនយោបាយការបរទេសនិងត្រូវធ្វើក្នុងគោលដៅទីមួយគត់គឺដើម្បីផ្តល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋអាមេរិកយើងត្រូវតែការពារព្រំដែនប្រទេសរបស់យើងពីការបំផ្លិចបំផ្លាញពីសំណាក់ប្រទេសដទៃដែលផលិតទំនិញលក់ឲ្យយើងលួចក្រុមហ៊ុនរបស់យើងនិងបំផ្លាញការងាររបស់ប្រជាជនយើង លោកដូណាល់ត្រាំនេះគឺគ្រាន់តែបានចូលអង្គុយកៅអីប្រធានាធិបតីអាមេរិកភ្លាមនៅថ្ងៃសុក្រម្សិលមិញក៏បានសម្រេចចោទលេខាឬអនុក្រឹត្យមួយប្រឆាំងទៅនឹងច្បាប់ធានារ៉ាប់រងសុខភាពឬក៏ច្បាប់អូបាម៉ាឃែច្បាប់សុខភាពហើយនឹងប្រឆាំងបានរងគ្រោះមុនគេដោយដៃប្រធានាធិបតីអាមេរិកថ្មីរូបនេះនៅក្នុងវេបសាយថ្មីរបស់សេតាវីមានលោកប្រធានាធិបតីដូណាល់ត្រាំបានសន្យាផងដែរនឹងលើកចោលនយោបាយមួយចំនួនទាក់ទងទៅនឹងខាងផ
ប្រទេសកម្ពុជាបានប្រកាសសុខចិត្តចុះចេញពីអំណាចនៅថ្ងៃសៅរ៍នេះនៅក្រោមសម្ពាធប្រទេសនៅក្នុងតំបន់ដែលគំរាមប្រើកម្លាំងទ័ពចូលធ្វើអន្តរាគមន៍ដើម្បីគាំទ្រប្រធានាធិបតីដែលជាប់ឆ្នោតការប្រកាសចុះចេញពីអំណាចនេះ អាចជាការបើកផ្លូវទៅបិទបញ្ចប់វិបត្តិដែលបានកើតមានឡើងក្រោយការបោះឆ្នោតកាលពីខែធ្នូកន្លងទៅនេះសេនីណាជួនប៉ាឌីមីនពិសាលោកយ៉ាយ៉ាចាមីដែលឡើងកាន់អំណាចនៅកម្ពុជាតាំងពីឆ្នាំ1994កាលពីខែធ្នូឆ្នាំថ្មីពីដំបូងលោកបានទទួលស្គាល់បរាជ័យមុននឹងប្រដូចិនមកវិញហើយប្រកាសមិនទទួលស្គាល់ការបោះឆ្នោត ដែលចោទថាជាការបោះឆ្នោតមិនយុត្តិធម៌ការបដិសន្ធមិនផ្ទៃអំណាចដែលបានរុញច្រានប្រទេសយ៉ូមីឲ្យធ្លាក់ចូលទៅក្នុងវិបត្តិនយោបាយធ្ងន់ធ្ងរចំណែកឯលោកយ៉ាយ៉ាចាមីវិញត្រូវធ្លាក់នៅក្នុងភាពឯកោកាន់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុងស្រុករដ្ឋមន្ត្រីជាច្រើនរូបនៅក្នុងរដ្ឋាភិបាលរបស់លោកបានចោះចេញពីដំណែងចំណែកឯនៅខាងក្រៅស្រុកវិញប្រទេសនៅក្នុងសហគមន៍សេដ្ឋកិច្ចអាហ្វ្
ដែលបានប្រកាសដាក់ប្រទេសឲ្យស្ថិតនៅក្នុងភាពអាសន្នរំលាយរដ្ឋាភិបាលហើយបង្ខំឲ្យរដ្ឋសភាអនុម័តច្បាប់ពន្យាអាណានិគមបីខែទៀតបួនថ្ងៃក្រោយមកនៅថ្ងៃប្រហ័ស ទីហ៊ានសហគមន៍សេដ្ឋកិច្ចអាហ្វ្រិកខាងលិចចំនួន7ពាន់នាក់ដឹកនាំដោយសេនីយ៉ាល់និងនីហ្សេរីយ៉ា
បានឆ្លងព្រំដែនចូលទៅដល់ក្នុងទឹកដីកម្ពុជាទីតាំងសំណើប្រធានាធិបតីថ្មីដែលទើបនឹងស្បាត់ចូលកាន់អាណានិគមកម្ពុជានៅក្នុងស្ថានទូតកម្ពុជាប្រចាំប្រទេសសេនីហ្កាល់នៅថ្ងៃប្រហែលដដែលនោះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអនុម័តជាឯកច្ឆន្ទលើសេចក្តីសម្រេចគ្រប់គ្រងកិច្ចខិតខំប្រឹងប្រែងរបស់សហគមន៍អាហ្វ្រិកខាងលិចនៅក្នុងការដោះស្រាយវិបត្តិកម្ពុជាមួយថ្ងៃក្រោយមក នេះសញ្ញាទីការចម្រោះកងតបកម្ពុជាដែលកាលពីដំបូងគ្រប់គ្រងលោកយាយាចាមេបានប្រកាសមិនច្បាស់តទល់ទៅនឹងកងកម្លាំងអាហ្វ្រិកកម្ពុជាដែលជាកូនប្រទេសតូចមួយមានប្រជាជនតែប្រមាណជាង1,500,000នាក់ហើយមានកងតបតែប្រមាណជា2,500,000នាក់នោះគឺពិតជាពិបាកនឹងតទល់ជាមួយនឹងកងកម្លាំងអាហ្វ្រិកទាំង7,000នាក់ហេតុដូច្នេះហើយបានជានៅទីបំផុតទៅលោកយាយាចាមេបានសុខចិត្តចុះចេញពីអំណាចដោយបានប្រកាសតាមទូរទស្សន៍នៅថ្ងៃសៅរ៍នេះ ថាលោកចោះចេញពីអំណាចគឺដើម្បីបញ្ជាកុំឲ្យមានការបង្ខំឈាមនៅកម្ពុជាអ្នកនេសាទជនជាតិឥណ្ឌូនេស៊ីបីរូបបានបាត់ខ្លួននៅក្នុងសមុទ្រនៃប្រទេសហ្វីលីពីនគឺនៅតំបន់ដែលតែងតែកើតមានការចាប់ចម្រិតជាញឹកញយដោយពួកសកម្មប្រយុទ្ធអ៊ីស្លាមជនយំអាជ្ញាធរបាននិយាយថាអ្នកនេសាទទាំងបីនាក់នោះបានបាត់ខ្លួនតាំងពីថ្ងៃពុធមកម្ល៉េះគឺនៅព្រំដែនហ្វីលីពីននិងម៉ាឡេស៊ីក៏ប៉ុន្តែហេតុផលនៃការបាត់ខ
20នាក់បានបាត់បង់ជីវិតនៅក្នុងហេតុការណ៍បំផ្ទុះគ្រាប់បែកដែលបានកើតមានឡើងនាថ្ងៃសៅរ៍នេះនៅឯក្នុងទីផ្សារមួយកន្លែងនៅតំបន់ឈីអ៊ីតនៃប្រទេសប៉ាគីស្ថានក្រៅពីនេះមនុស្សយ៉ាងហោចណាស់ 16នាក់កម្ពុជាបានជួលដំណឹងមកថាផ្អាកបណ្ដោះអាសន្ននៅការប្រឡងតេស្តសមត្ថភាពភាសាកូរ៉េវគ្គពិសេសតាមប្រព័ន្ធកុំព្យូទ័រនេះមានន័យថាអ្នកធ្លាប់ចេញទៅធ្វើការនៅកូរ៉េហើយចង់ត្រឡប់ទៅវិញត្រូវផ្អាកជាបណ្ដោះអាសន្នលោកហេងស៊ូអ្នកនាំពាក្យក្រសួងការងារដែលជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនៅយប់នេះបានគូបញ្ជាក់ថាការប្រឡងទៅធ្វើការនៅកូរ៉េចែកចេញជា 2 វគ្គ វគ្គទី1ប្រឡងធ្វើតេស្តតាមប្រព័ន្ធកុំព្យូទ័រសម្រាប់អ្នកដែលធ្លាប់ទៅធ្វើការនៅកូរ៉េហើយចង់ត្រឡប់ទៅវិញវគ្គទី2គឺសរសេរដោយដៃសម្រាប់ការប្រឡងជាទូទៅចំពោះអ្នកមិនធ្លាប់ទៅធ្វើការនៅកូរ៉េដូច្នេះបើតាមលោកហេងសួរការផ្អាកនេះគឺមិនប៉ះពាល់ដល់បរិបទខ្មែរដែលកំពុងដែលរៀនភាសាកូរ៉េនិងមានបំណងទៅធ្វើការនៅកូរ៉េនោះទេតើតានេះសូមបញ្ជាក់ស្ដាប់កិច្ចសម្ភាររវាងអេងគីមហុងនិងលោកហេងសួរ ចាសសូមជម្រាបសួរអាយដាមហេងសួរចាបាទសូមជម្រាបសួរចាអរគុណអាយដាមដែលបានផ្ដល់មកសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ RFI នៅយប់នេះក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងអាយដាមហេងសួរគឺជាអ្នកនាំពាក្យនៃក្រសួងការងារជាកិច្ចចាប់ផ្ដើមនាងខ្ញុំចង់ឲ្យអាយដាមជួយពន្យល់ប្រធានស្ដាប់អំពីប្រទេសកូរ៉េគាត់ស្នើមកកម្ពុជាបញ្ឈប់បណ្ដាអាសន្ននៃការប្រឡងធ្វើតេស្តសមត្ថភាពភាសាកូរ៉េក្នុង
ចា៎អញ្ចឹងអាយដាមមានន័យថាអ្នកមិនដែលទៅធ្វើការនៅប្រទេសកូរ៉េសោះគឺផ្អាកនៅក្នុងការប្រឡងសិនមិនថាអញ្ចឹងឬក៏យ៉ាងម៉េចអាយដាមមិនមែនមានន័យទេគឺក្នុងមួយឆ្នាំគឺយើងមានការប្រឡងតែសមត្ថភាពភាសាកូរ៉េហ្នឹងគឺតែលើអត់មានលុបចោលទេគឺនៅដំណើរការតែតែអស់អ្វីដែលថាពីទីកូរ៉េគាត់ជាបដិសមគឺផ្អាកសម្រាប់
ប្រឡងតាមកុំព្យូទ័រសម្រាប់អ្នកដែលធ្លាប់ជិះទៅធ្វើការធ្លាប់មកវិញអញ្ចឹងណាអញ្ចឹងយកមានអីពាក់ព័ន្ធហើយអត់មានផលប៉ះពាល់សម្រាប់បងប្អូនជាប្រវត្តិរបស់យើងដែលកំពុងតែរៀនភាសាកូរ៉េហើយមានបំណងដើម្បីដាក់ពាក្យប្រឡងទៅតេស្តសមត្ថភាពភាសាកូរ៉េដើម្បីដាក់ពាក្យទៅធ្វើការងារនៅប្រទេសកូរ៉េនឹងគេគឺអត់មានផលប៉ះពាល់អីទាំងអស់ទេគឺដំណើរការនៅចំណែកហើយទេចា៎ឲ្យដល់ចប់ប្រឡងតាមរយៈធ្វើត
ແລະລະບົບໃດຄືກໍອາດຈໍາໄປລົງຕາມແຫຼະສະເສດໃດນັ້ນທີ່ຄືກໍຕັດປຽກປະລອງຕາມຄອມພິວເຕີແຕ່ປະດອງຫາຍລະນີ້ຄັນທີ່ຄືກໍເລີຍກໍລຸກອາກາເວທີປະລອງຕາມຄອມພິວເຕີນັ້ນຈັ່ງກໍເວີເຕີປະລອງຕາມລັກສະນະຕູໃຕ້ໄວ້ທໍາມະດາປະລອງຕາມຄອມພິວເຕີນີ້ນຶກບັກອາດຳເນີນການໃນເປລງານາແຕ່ດໍາຫຼືກໍຈັ່ງຈໍາຫຼອຍຊ້ອຍຕອບອີກທາງປະເທດກໍເລີຍຫມູ່ໄວ້ຈ້າຈະຮູ
ហើយគាត់បានផ្អាកសម្រាប់ប្រទេសទាំង15ចឹងយើងកំពុងតែរងចាំមើលថាតើពេលណាគាត់នឹងដំណើរការឡើងវិញសម្រាប់ទាំងប្រាំប្រទេសនេះណាដែលឯងដល់មកបច្ចៈពីខាងដើមចឹងចំពោះអ្នករៀនភាសាកូរ៉េក៏ដូចជាអ្នកមានបំណងទៅធ្វើការនៅប្រទេសកូរ៉េគឺវាមិនប៉ះពាល់ជាមួយនឹងការផ្អាកវាមិនប៉ះពាល់ជាមួយនឹងការផ្អាកប្រឡងតាមបែបកុំព្យូទ័រនេះទេអញ្ចឹងមានថាចំពោះក្រុមហ៊ុនដែលគាត់ទទួលបង្រៀនភាសាកូរ៉េនឹងជួយអភិវ
ចំណែកឯប្រឡងទូទៅនេះគឺសម្រាប់ពេលដែលមានប្រជាជនច្រើន
ប្រហែលជាអ្នកដែលស្លាប់ទៅគឺមួយក៏ជាអ្នកដែលមិនស្លាប់ទៅគឺអាចចូលប្រឡងបានតើគ្នាចាអប៉ុន្តែជារួមទៅនៅឆ្នាំ2017នេះការប្រឡងសម្រាប់វគ្គទូទៅនៅតែដំណើរការដដែលយោងសេចក្តីជូនដំណឹងរបស់ខាងអង្គភាពអធិជនជំនួយរបស់សាធារណរដ្ឋកូរ៉េនេះគឺស្ថានភាពគឺអត់មានទីកែមិនស្ថានភាពបានដល់បើអត់ចុះសម្រាប់ក្រសួងវិញក្រសួងមានការប្រួយបារម្ភតែអាចដំណើរទៅពីដល់ពួកគាត់ត្រឡប់មកវិញសម្រាប់អ្នកដែលប្រឡងធ្លា
ដែលគាត់ចេញទៅគឺទីទីគ្នាគាត់អាចឆ្នាំនៅនឹងធ្វើការនៅប្រទេសកូរ៉េដែលស្រុកខ្ញុំនៅរយៈពេល4ឆ្នាំ3ខែហើយក្នុងរយៈពេលខ្លះគាត់អាចមកក្នុងខែ11ហ្នឹងមករយនេះជាការពីរយអញ្ចឹងអញ្ចឹងវាអាចមានការរំខានទៅវាខ្លះដោយសារតែអ្នកដែលធ្លាប់មកនៅក្នុងខែមករាគឺគាត់អាចរំចាំរហូតដល់ទៅខែ5 ຈຶ່ງວ່າປີລົງຈໍາໄຄດີຕໍ່ແມ່ສໍາລັບແນ່ແດ່ມາໃນແຄ່ຂອງປັນຄືກວດຖືລົງຈໍາ16ໄຄຍັງມັນບານປະລອງຈຶ່ງວ່າອາດຄົບຄືຂອງລະຍະເວດນັ້ນປະແມ່ນແມ່ນມີໃນທາງວິປັກວົນລະບໍ່ຮູ້ພິຣອຍໃນແນ່ຈິງຫມໍປອນແນ່ແດ່ສະຫຼັບມາມັນເດອັນດໍາຕະບັດນີ້ຊິການປະຊຸມຫຼືກໍຊິການອະປະດາອັດສອນຕັ້ງແຕ່ສໍາລັບກະຊວງກໍໂດຍຊິອະລັດຖະພິບານຕຽມຄວນສໍາລັບລະການງີ້ຈູນອະປົ
ហើយនៅសាធារណរដ្ឋកូរ៉េនេះគឺនៅពេលដែលគាត់ត្រឡប់មកវិញគឺខាងតំណាងក្រសួងការងារកូរ៉េនៅទីនេះក៏ដូចជាទីការងារជាតិនៅក្នុងការងារបោះយីនេះគឺទទួលយកភារកិច្ចជាអ្នកផ្ដល់ព័ត៌មានការងារជូនគាត់ឲ្យគាត់សម្រេចខ្លួនឯងថាគាត់អាចនឹងទទួលយកការងារធ្វើនៅក្នុងស្រុកឬក៏គាត់រងចាំរហូតដល់ពេលដែលមានការប្រឡងគាត់ចេញទៅវិញ ប៉ុន្តែខ្ញុំក៏ចង់និយាយផងដែរថាក្នុងចំណោមអ្នកដែលវាត្រឡប់មកវិញនេះមិនមែនន័យថាគ្រប់គ្នាគាត់ចង់ប្រឡងត្រឡប់ទៅវិញទេគឺក្នុងនោះក៏មានអ្នកដែលបានសន្សំជាថវិកាហើយត្រឡប់មកវិញគាត់ចង់បង្កើតនៅអាជីវកម្មខ្លួនឯងហើយអ្នកខ្លះក៏គាត់ចង់មករួមរស់ឬមួយក៏ជួយធ្វើការងារឪពុកម្ដាយឬមួយក្រុមគ្រួសាររបស់គាត់ដែលគាត់បានផ្ញើលុយកន្លងមកឲ្យជាអាជីវកម្មនៅក្នុងស្រុកហើយយើងគាត់មកវិញគាត់ ចំណែកជាថានៅជួយអាជីវកម្មនៅក្នុងស្រុកវិញអញ្ចឹងខ្ញុំគិតថាមិនមានអ្វីដែលជាបន្ទុកធ្ងន់សម្រាប់បងប្អូនដែលធ្លាប់ចេញទៅធ្វើការងារនៅកូរ៉េទេបទពិសោធន៍ដែលគាត់មាននៅប្រទេសកូរ៉េនេះបើសិនជាគាត់ទទួលយកការងារធ្វើនៅក្នុងស្រុកនេះគឺគាត់មានអតិភិបាលខ្ពស់ជាងគេដោយសារតែយើងជួបគេអាចមើលប្រវត្តិរបស់គាត់ហើយឃើញថាគាត់មានបទពិសោធន៍ការងារនៅក្រៅប្រទេស ហើយក៏មានក្រុមហ៊ុនកូរ៉េច្រើនជាងគឺគាត់មានអតិថិជនមកដែរការសម្រេចចិត្តថាធ្វើឬមិនធ្វើគឺនៅលើបងប្អូនដែលគាត់ត្រឡប់មកវិញទេបាទចាចាដោយសារតែអស់ពេលទៅហើយខ្ញុំសូមបញ្ចប់កិច្ចសម្ភាសន៍តែត្រឹមប៉ុណ្ណេះសូមអរគុណសូមជម្រាបលាឲ្យដល់ហើយសួរចាចាសូមអរគុណកម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាលគីណាលឈ្មោះភ្លាមបាត់ផ្លែតគីណាលអាល់គូដឺម៉ង់បំបត្តិអាការៈវិលមុខធីងធងចង់ក្អួតបូឡានជាពិសេ
ីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិប្រតិកម្មអន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំដោយយើងមានបទអន្តរាគមន៍ពីជាមួយផាជម្រាបសួរមួយផាចាជម្រាបសួរមូនីកា
ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដូចគ្មានទុកមុខអីឲ្យលោកប្រធានាធិបតីអាណត្តិបារ៉ាអូបាម៉ាតតែសោះគ្រាន់តែបានចងអង្គុយលើកៅអីប្រធានាធិបតីភ្លាមលោកដូណាល់ត្រាំនេះក៏ចុះហត្ថលេខាភ្លាមទៅលើអនុក្រឹត្យប្រឆាំងទៅនឹងច្បាប់អូបាម៉ាឃែរយើងហៅថាច្បាប់ធានារ៉ាប់រងសុខភាពដែលលោកអូបាម៉ាបានខំប្រឹងអស់ពេលពីអាណត្តិដើម្បីធ្វើឲ្យចាញ់រូបរាងឡើងបុប្ផានៅក្រៅជំនួបជាមួយនឹងលោកប្រធានាធិបតីអ
ហើយនៅថ្ងៃសុខមិនសើមិញនេះនៅតែប្រមាណម៉ោងក្រោយស្បត់ចូលការដំណើរប្រធានាធិបតីហេតុអីបានជាលោកដូណាល់ត្រាំនេះចុះហត្ថលេខាលើអនុក្រឹត្យសម្ដៅលោកចោលច្បាប់សុខភាពរបស់លោកអូបាម៉ាទៅវិញបុប្ផាចាំមូនីកាដំបងខ្ញុំចង់បញ្ជាក់ថាអនុក្រឹត្យប្រធានាធិបតីដែលលោកដូណាល់ត្រាំបានចុះហត្ថលេខាពីម្សិលមិញគឺថាមិនបាននិយាយច្បាស់ពីការលុបចោលនៅច្បាប់សុខភាពរបស់លោកអូបាម៉ាទេ ទៅតាមអនុក្រឹត្យនេះគឺរបស់លោកដូណាល់ត្រាំគឺថាលោកដូណាល់ត្រាំបានបញ្ជាឲ្យគ្រប់ស្ថាប័នរដ្ឋាភិបាលនឹងប្រើគ្រប់មធ្យោបាយដើម្បីពន្យាពេលឬក៏អនុគ្រោះលើកលែងមិនអនុវត្តតែម្ដងនៅវិធានការទាំងឡាយណាដែលតាក់ទងទៅនឹងច្បាប់អូបាម៉ាឃែរនៅក្នុងពេលរងចាំឲ្យមានច្បាប់ថ្មីមកជំនួសលោកដូណាល់ត្រាំគឺថាបានបញ្ជាផងដែរឲ្យទីភ្នាក់ងារសុខភាពរបស់រដ្ឋាភិបាលនឹងផ្ដល់អំណាចច្រើនជាងមុនទៅដល់រដ
ជាជនអាមេរិកាំង តាមអ្នកជំនាញមូនីកាបទុបីជីអនុក្រឹត្យរបស់លោកដូណាល់ត្រាំបានសម្ដៅទៅលុបចោលច្បាប់អូបាម៉ាឃែមែនក៏ប៉ុន្តែវាកំពុងតែទៅកែប្រែអត្តន័យសំខាន់មួយចំនួនរហូតធ្វើឲ្យច្បាប់សុខភាពរបស់លោកអូបាម៉ានឹងអាចខ្លាយទៅជាច្បាប់ទីមុងលែងមានន័យតែម្ដងគេជឿថាតាមអនុក្រឹត្យរបស់លោកត្រាំគឺថាក្រុមហ៊ុនដែលមានបុគ្គលិកច្រើនជាង50នាក់នោះនឹងលែងជាប់កាតព្វកិច្ចដូចមុនថាត្រូវតែមានកញ្ចប់ធានារ៉ាប់រងសុខភាពសម្រ
ដែលមានការប្រកាសថាជាប្រធានបទសម្ភាសន៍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 ដែលម
ដែលជាគេតំណាងសំខាន់មួយរបស់លោកអូបាម៉ាគឺជាបំណងធំបំផុតរបស់លោកដូណាល់ត្រាំតាំងពីនៅក្នុងពេលឃោសនារបស់ឆ្នាំនេះបើទោះបីជាលោកដូណាល់ត្រាំធ្លាប់បានយល់ថាលោកនឹងរក្សាផ្នែកខ្លះៗរបស់ច្បាប់អូបាម៉ាខែនៅពេលដែលលោកបានជួបលោកអូបាម៉ានៅក្រៅពេលលោកឈ្នះឆ្នោតកាលពីខែវិច្ឆិកានោះក៏ប៉ុន្តែក្រោយមកលោកក៏នៅតែរិះគន់ខ្លាំងៗដដែលថាច្បាប់សុខភាពរបស់លោកអូបាម៉ាថាជាច្បាប់ដ៏អាក្រក់បំផុតហ
ដែលមានពលរដ្ឋអាមេរិកជាង 20,000នាក់បានទទួលសេវាធានារ៉ាប់រងអូបាម៉ាឃែរដោយមានចំនួនពីរដ្ឋជាលើកដំបូងនៅក្នុងជីវិតរបស់ពួកគេច្បាប់អូបាម៉ាឃែរនេះដែរមូនីកាថាបានជួយធ្វើឲ្យប្រជាជនអាមេរិកដែលគ្មានសេវាធានារ៉ាប់រងសុខភាពតរសានោះបានថយចុះពាក់កណ្ដាលគឺពី 16មកនៅប្រមុខរបស់ប្រធានាធិបតីមុនមិនត្រឹមតែលើច្បាប់សុខភាពទេផ្នែកបរិស្ថានវិញលោកដូណាល់ត្រាំក៏មានចំហផ្ទុយទាំងស្រុងនឹងលោកប្រធានាធិបតីអូបាម៉ាដែរមូនីកាលោកដូណាល់ត្រាំក៏ថាមិនត្រឹមតែរុះរើច្បាប់សុខភាពរបស់លោកអូបាម៉ាតែប៉ុណ្ណោះទេសូម្បីតែខ្លឹមសាររបស់វេបសាយសិទ្ធិវិមាននឹងក៏ត្រូវតែ បានកែប្រែទាំងស្រុងដែរនៅក្នុងវេបសាយរបស់សិទ្ធិវិមានគឺថាចាប់តាំងពីថ្ងៃសុក្រគឺគ្មានទៀតទេនៅប្រធានបទដែលនិយាយអំពីបរិស្ថានឬក៏សិទ្ធិរបស់មនុស្សដែលស្រឡាញ់ភេទដូចគ្នាត្រឹមថាការពីថ្ងៃប្រហោះថ្ងៃដែលលោកអូបាម៉ានៅជាប្រធានាធិបតីអាមេរិកឡើយគឺថាប្រធានបទដែលនិយាយអំពីផែនការសកម្មភាពស្ដី ដោយក្នុងសន្និដ្ឋានថាដែលលោកត្រាំបានយេញចឹងដែរមូនីកានៅក្នុងអាណត្តិរបស់លោកដូណាល់ត្រាំគឺថារដ្ឋាភិបាលអាមេរិកនឹងផ្ដល់អាទិភាពដំបូងបង្អស់ទៅលើប្រជាជនអាមេរិកបង្កើតហើយនឹងផ្ដល់ការងារធ្វើឲ្យប្រជាជនអាមេរិកដូច្នេះនៅក្នុងផ្នែកអាកាសធាតុលោកដូណាល់ត្រាំគឺថានឹងបានសន្យាលុបចោលនូវនយោបាយទាំងឡាយណាដែលលោកចាត់ទុកថាមិនសំខាន់ហើយដែលជាឧបសគ្គបំផ្លាញសកម្មភាពធ្វើអាជីវកម្មនៅក្នុងផ្នែកអាកាសធាត
ដែលបានបង្កើតការងារនិងបង្កើនប្រាក់ខែឲ្យពលរដ្ឋអាមេរិកាំងដែលមិនធ្លាប់មានទេពីមុនមក នៅថ្ងៃសកម្មសម្ញគឺថាសេតវិមានបានប្រកាសដែរថាការជីកខួងអណ្ដូងប្រេងហើយនឹងអូស្មាន់នឹងចាប់ដើមឡើងវិញមានឡើងវិញនៅក្នុងអាណត្តិរបស់លោកដូណាល់ត្រាំតាមសេតវិមានគឺថារដ្ឋបាលលោកត្រាំនឹងបង្កើតនៅបដិវត្តប្រេងហើយនឹងអូស្មាន់ដើម្បីបង្កើតការងារធ្វើហើយនឹងនាំនូវភាពចម្រុងចម្រើនដល់ប្រជាជនអាមេរិកក្នុងរាប់លាននាក់បើបាក់ដៃឲ្យមានការធ្វើអាជីវកម្មលើប្រេងហើយនឹងអូស្មាន់ដែលជាតំពិតជាប្រភពបញ្ចេញអូស្មាន់
ដែលថានឹងដកអាមេរិកចេញពីកិច្ចព្រមព្រៀងអន្តរជាតិស្តីពីអាកាសធាតុនៅទីក្រុងប៉ារីសនោះក៏ប៉ុន្តែកន្លងមកគឺថាលោកត្រាំបាននិយាយហើយថាកិច្ចព្រមព្រៀងស្តីពីអាកាសធាតុក្រុងប៉ារីសតាមពិតគឺជាអន្ទាក់ដែលបង្កើតឡើងដោយចិនដែលចង់ឲ្យសេដ្ឋកិច្ចអាមេរិកខាត់បង់អាមេរិកានៅមាននយោបាយជាច្រើនទៀតរបស់លោកអូបាម៉ាដែលលោកដូណាល់ត្រាំចង់រុះរើចោលនៅក្នុងនោះក៏មានផងដែរបុប្ផាគឺកិច្ចព្រមព្រៀងដក
ដោយសារតែមានការប្រឹងប្រែងរបស់អាមេរិកនិងកាណាដាដែលបានបញ្ជាក់ច្បាស់ពីការដកខ្លួនដកអាមេរិកចេញពីកិច្ចព្រមព្រៀងស្តីពីអាកាសធាតុក្រុងប៉ារីមែនក៏ប៉ុន្តែផ្ទុយទៅវិញលោកបានបញ្ជាក់ដោយហៅថាអាមេរិកនឹងដើរចេញពីកិច្ចព្រមព្រៀងដោះដូរសេរីភាពខាងជើងដែលអាមេរិកនឹងបានចុះហត្ថលេខាជាមួយនឹងកាណាដាហើយនឹងមិនសិទ្ធនៅក្នុងករណីដែលប្រទេសដៃគូទាំងពីរនឹងមិនព្រមចរចាឡើងវិញជាមួយនឹងអាមេរិក សម្រាប់លោកដូណាល់ត្រាំគឺថាកិច្ចព្រមព្រៀងដោះដូរសេរីជាមួយនឹងមិត្តសិទ្ធគឺបានធ្វើឲ្យពលរដ្ឋអាមេរិកនឹងគ្មានការងារធ្វើដោយសារតែរោងចក្រត្រូវបិទទ្វាររឺក៏រោងចក្រត្រូវបានផ្លាស់ទីតាំងទៅនៅប្រទេសមិត្តសិទ្ធគេនឹងរងចាំមើលដែរថាតើលោកត្រាំនឹងសើរើដៃឬទេកិច្ចព្រមព្រៀងដោះដូរសេរីអន្តរប៉ាស៊ីហ្វិកដែលអាមេរិកនឹងបានចុះជាមួយនឹងប្រទេសចំនួន11ហើយដែលពេលនេះកំពុងតែរងចាំនឹងការផ្ដល់សេចក្តីបាន
ដែលនៅក្នុងនោះក៏អាចមានយុទ្ធសាស្ត្របត់ដល់ជំរងចម្រាស់ដោយជាបញ្ហាអន្តរប្រទេសឬក៏ការកសាងឲ្យជញ្ជាំងនៅព្រំដែនជាមួយប្រទេសមិចស៊ីកដាបមុននេះចា៎អរគុណលោកផាចំពោះបទអន្តរកម្មនៅថ្ងៃនេះ បាត់យកកាសរដ្ឋាភិបាលបានចាប់ផ្ដើមយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងបង្ក្រាបគ្រឿងញៀនប្រមាណជាង20ថ្ងៃមកហើយពេលថ្មីៗនេះបុរដ្ឋមួយគ្រួសារត្រូវបានក្រុមនគរបាលប្រដាប់ដោយអាវុធចូលឆែកឈើផ្ទះទាំងព្រឹកព្រលឹមដើម្បីរកគ្រឿងញៀននិងវាយខ្នោឪពុកនិងកូនប្រុសម្នាក់តែទីបំផុតរកមិនឃើញអ្វីទេហើយប៉ូលីសប្រាប់បានត្រឹមតែពាក្យថាសុំទោសបន្សល់ទុកឲ្យម្ចាស់ផ្ទះ ម្ចាស់ផ្ទះនៅតែបន្តភ័យតក់ស្លុតនិងសំណាយក្រៃប្របារម្ភខ្លាចអាញាធរចាប់ច្រឡំមនុស្សទៀតនៅពេលក្រោយៗតើតានេះសូមមានស្ដាប់បទយកការរបស់ហេលដាំចាពួកស្វាផំផាំងមិនគូតនឹងធាក់ផងខ្លាំងឬខ្លាំងផងដែរអូនអីខកបឹងខកបឹងបងខ្លួនមនុស្សបោចូលក្នុងផ្ទះអីហ្មងបបបបបហើយខ្ញុំថាអូនអើយមានរឿងអីខ្ញុំធ្វើអីខុសអូនឯងយកខ្លាំងមកដាក់ហ្នឹងអូនឯងនិយាយគ្នាសិនរឿងអី นี่ก็ท้ายมีอัตตกาจับอ๋อกระจับเรื่องไอ้ខ្ញុំមានឆ្នោតហ្មងឆ្នោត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 
ដែលបានចូលទៅឆែកឆេបផ្ទះរបស់គាត់រុះរើសម្លៀកបំពាក់និងអីវ៉ាន់នានាព្រមទាំងវាយខ្នោះស្វាមីនិងកូនរបស់គាត់ទាំងប្រលឹមអុលកាលពីពេលថ្មីថ្មីនេះអត់មានរឿងអីខុសរឿងអីបានមកដាក់ខ្នោះខ្ញុំអញ្ចឹងហើយអាមួយទៀតមកចូលស្វាទូរស័ព្ទខ្ញុំយកដាក់កាបូបទូរស័ព្ទកូនខ្ញុំហ្នឹងបាទទូរស័ព្ទពីដាក់កាបូបខ្ញុំថាកុំយកទូរស័ព្ទកូនខ្ញុំ ហើយខ្ញុំខុសអីមកបបរបស់ខ្ញុំយើងខ្ញុំមិនឲ្យទេប្រមោដាក់អត់ងាត់ទេប្រមោដាក់អត់ងាត់ទេស្រាប់ដល់មកស្វាក់ហើយអាមនុស្សមួយដូចឆាមនុស្សអាមួយនៅណាសក់ក្រហមអីកុំដែលស្គាល់ដែរណាស្រាប់មកថាអានោះមកចោលមុខហើយខ្ញុំវេចសក់ចាំសក់ឡើងកន្ទឹងហប់ដែរអូនណាវ៉ាអៃស្គាល់មិញដែរច្បាស់នៅមើលមិញមិញឃើអីមិញរស់ស៊ីអីអូនអាវ៉ាអៃមើលមិញខុសអីមិញនឹងអូនអៃត្រូវចាំម៉េចអាវ៉ាអៃស្គាល់មិញមិញមុខមិញ
ตัวใบชีหัดการรูปมันกันลองพอดเตอร์ประมาณไงหายกระไดก็ปัญตามาจับพยาหรูปนี่เนื้อแต่มีนกาไพ่ต่อสลดหนึ่งบานสมได้กระไดปรบารามเจียคลังไอทอร์นยายเปียเตอร์ไอทางไอกวาดไอคอยมันเธอไอกวาดเธอกัดปิจานาจะบ้าคุณไอคอกได้ขยมเทียดนะไงไอขยมอ่ะมันรบไปเต้าไอชูแต่ซ้อมซ้อมออฟฟี่บอลผมไม่ไงไงถ้าเอาเมื่อหนึ่งยายไอไงชมเลยบานลูกไอชมยัวไอจะทัดปลายก็เจ้าเอาไอประตายปลายไอมือโจ ลองซ้ำซ้ำไม่ประมุ่นดับซ้ำซ้ำกว่าเจ้าเลยขาดออกมาขาดไม่ดับขาดเสร็จแต่ก็มันจกซ้ำเฮ้ยโอ้ยเอาในแกนนัดเนี่ยประเด็นเกิดเคยน้องปิดกอจำเอาไอ้มาได้เจอเราสิไอ้หมกระโบไอ้ที่ลูกทำไม่ชาเคยนัดต้นเงี้ยไงน้องปลิเชอร์นี่ปลิประมาณโอ้ชรอนคืออีรวมมันเอาไว้แต่เอาอีเจนแขวงพองถอดโจลงน้องแต่ไอ้ประมุ่นก่อนเนี่ยให้เราขาดแขวงมาขนาดติดยังไงให้เป็นแต่หนักจัดค้างเอากิจใจเนี่ยใจงดดันกิจโจลเว้ย ชัวอาเมอาอิหมออาเมกับเพลิงเกี่ยวกับเพลิงจ้วงเกี่ยมันทำอาเมมาเจ้าอย่ามาจ้วงจังให้ประเดี๋ยวช้ำใส่เนี่ยมากระนั้นแต่พูดเลยกระนั้นแต่ดักน้องกูจุ่มเรียบจุ่มได้ทายุติเนกาประยุทธ์ประชังเครื่องยืนระบบรัฐบาลเล็กน้องดำเนกาประมวยคายดำบงคือประดามเทวดาล้างตั้งแต่ปิดดามชนามปีปอนดับปรามปีนี้ขนมระยะเป็นประมาณชีมาเพย์ไงยุติเนกาบังกราบเครื่องยืนจีร่วมจุ่มปูกาจาราจอกาจุนโดกาเรซาตุกพร้อมแต่งกะระไหนปราประ อาญาโทบานบองกราบสรบจำนวนเชียงปรามปีรอยกะระไหนหากบานจับขอดพลวนมันรู้จำนวนเชียงมวยป้อนปรามใบรอยเนี่ยในขนมนุ่มมีนสตรายเชียงมวยรอยสามสิบเนี่ยก็มีได้โกเนี่ยทอมหนึ่งเนี่ยสลับปะมวยจำนวนแต่ติดตัวเตะรวมแตงประซองพ้องก็ตะบานจับสักหนึ่งขอดพลวนได้โอ้ยแต่เนี่ยจุดน้ำต้องไปเนี่ยจุดน้ำเอาดังมาไปข้างหน้าไอ้มันสกอร์มันดื้อไอ้ใจก็มันสกอร์มันติดซะ ดังมาไปข้างหน้าไปข้างในไอ้มันสกอร์ซะอันนี้จุดน้ำเอาลงมาจะเอาแล้วนะให้มันจ้ามันจะเอาลังวัดไงคอยมันรอจับจังนะยำจังค่ะเอาเสื้อผมแก่ดังจะบักผมจะแต่เข้าโตละเตี้ยน้องขยำเวียขมิ้นไอ้เดียวน้องจับเมื่อขมิ้นลอยขมิ้นกะเต้ขมิ้นลอยขมิ้นกะได้นะขมิ้นได้ขมิ้นกรอนชูเตี้ยเกี่ยวอะไรเด็กดังเสียบชูเด็กดังยันลานสกอร์ยำอะไรน้องขมิ้นหมดจับเครื่องเงี้ยเนี่ยลูกดังจับเกินมันเกย์มันใจท่าใส่เครื่องไอ้พายใจเครื่องเงี้ยมารือข
đã sập thông thống hay còn đang thấy trái đã còn chuông chứ บ่มีมื้อเด้อพี่หมอรอจับเนี่ยได้ลูกคืนนี้ให้จริงจังอ้นให้จริงจังหม่องพวกខ្ញុំដំណើរទៀតហ្នឹងបានមួយខែជាងអីចូលនៅថ្ងៃទី 8 ប្រាំងដល់ថ្ងៃ 8 ប្រាំងមួយខែឥឡូវលើថ្ងៃសៅហ្នឹងសៅមុនវាមកទឹកណាស់ណាដល់ថ្ងៃទឹកតែទឹកហ្នឹងបានត្រូវមកទឹកវិញវាឆ្លងថាមិនទៅចាប់អ្នកដទៃនឹងអូឡូអ្នកបើដឹងជាលោកអាលោកម៉ាតាលឹងអង្គមកមកវាចង់បាច់មករាប់កម្មចារាគេបានមិនចាប់ខ្ញុំឆ្លងថាបានមកផ្
ដល់ពេលដែលនគរបាលរុករកសពគ្រប់ហើយមិនមានឃើញគ្រឿងញៀនអ្វីនោះទេក៏សុំទោសម្ចាស់ផ្ទះតែអ្នកស្រីអ្នកលោកមីឆារូបនេះនៅតែមិនអស់ចិត្ត រោគទឹកក្នុងផ្ទះអីអាហ្នឹងទឹកអូបើមានអាម្ដងម៉ាណាយើងបោះអីនឹងត្រូវជាប់មកពីអ្នកស្រីគាត់កូនចៅអត់មានរឿងអីមិនតិចសោះអូនហើយគ្មានលុយមករៀលទៅមិនហ្នឹងអីជាចេះឆ្ងល់សង្ស័យអើយអីចេះឆ្ងល់សង្ស័យខ្លួនអីនឹកឡើងទៅចិត្តដល់ទឹកដុកស្លាក់ខ្លាំដុកហ្មងហាងបើសិនណាគេរើចឹងគេយកមកដុំមកដាក់អីនឹងយ៉ាងណាទេយើងណាយើងអ្នកស្របត្រង់ថែជួយជាប់គាត់ងាយចាញ់ទេណាអូនអីចេះឆ្ងល់ចឹង គាត់ថាមុនគាត់រើចឹងហើយគាត់សើបអាច្បាស់សិនហើយមើលមុខនឹងអត់ត្រឹមត្រូវសិនអ្នកនឹងឈ្មោះអីហ្នឹងហើយហើយអ្នកនឹងរើស៊ីអីនឹងគាត់សួរច្បាស់ទៅកុំឲ្យខុសថ្ងៃក្រោយទៀតអានោះខុសខ្ញុំខ្ញុំអត់អីទេមិនបដិងអត់អីទេតែអូនឯងក៏សែតមកសួរអីអីចេះនិយាយតាមពាក្យត្រង់ពិតចេញពីការឲ្យបែដងអីផ្ទាល់អីមិនខឹងមិនតូចចិត្តអីទេហ្នឹងគាត់ចាំធម្មចាប់ឲ្យត្រូវតែមិនសមគាត់ចាប់ឲ្យខុសអីនឹងនិយាយតែប៉
bà quạt mình quạt khăn này quạt giật mình với nhá chứ cục bạc đó thật mình thật thật bà quạt của quạt khăn này nâng ấy xong chồng là thả ô thì họ xong dây và nâng áo gì chồng đi
ไงไงนี่บ่ซั่นน่ะเกยอตะดอปอกดอกคันน่ะเอาไอ้อันมีเรื่องไอ้ถือกว่าเลยบ่มันอ้อเลยเด้อเอาให้ชื่อเด้อเกยดอกคันติงเกยจะปะนั้นครับให้บ่ยืนគ្មានไอ้บ้านไอ้ประจําเกบ้านไอ้ตะลุเอาเกนําให้มีน่ะจ่างฉลากให้ตกยืนบ้านน่ะตีมวยน่ะมีแต่ไอ้ตองตองเปอนําทางไอ้ตองเอาจับน้ําปอทางไอ้ก้อยกําเอาគាត់ลูดจับแนะนําจะล้อมไอ้กลุ่มนี้เลยโอ้ไอ้น่ะยกគ្នាตะดักน้อดักไอ้น้อจะล้อมเวเวเวเข้า រុកខ្ញុំរុកគេនឹកក្នុងចិត្តដាក់ក្នុងចិត្តក្នុងកាហាវក្នុងបេះដូងមកជីវិតមកនឹកឃើញតែខ្លះក្នុងជីវិតមកជីវិតមកខ្នងជុំការគេថាមិនអោយយកទៅលលលេងយកអោអ្នកខ្លះគេប្រកាន់ណាស់ណាលើគេថាលលលលងណាខ្នងអាពាក្យខ្នងហ្នឹងណាអូនឯងគិតមើលលោកឧត្តមសេនីយ៍មាសវិរិទ្ធអគ្គលេខាធិការរងនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានថ្លែងប្រាប់បទប្រជុំរាង RFI តាមទូរស័ព្ទថាប្រសិនបើប្រតិបត្តិការខាងលើនេះប៉ះចំជនស្លូតត្រង់ពិតមែននោះអាជ្ញាធរសូមអភ័យទោសនិងសូមចូលរួមសោកស្ដាយផងប្រសិនបើយើងរៀបរាប់ខ្ញុំសូមសោកស្ដាយពួរឲ្យសូមអភ័យទោសដូចគ្នាសម្រាប់ការដែលយើងចាត់ចែងទៅខុសលោកឧត្តមសេនីយ៍មាសវិរិទ្ធបានសូមស្នើឲ្យប្រជាពលរដ្ឋចូលរួមផ្ដល់ព័ត៌មានបន្ថែមទៀតឬរាយការណ៍ទៅអាជ្ញាធរនៅក្នុងករណីបានដឹងឮពីគ្រឿងញៀន ลูกอาเกลิคาติการงในอาญาโทเชียดประโยชน์ช่างครืงยิ้นบ้านมาจะทาอาญาโทหนึ่งปีนัดเมื่อการณ์ในชายเชจรลอมดำใบตุกจิบอดไปซาวด์หายโยกจิกาปิจารณาสำหรับการเฟื่อปฏิบัติการในทางข้างหมก ชุบรังเยียร์อยากไปเป็นมือเมาส์บัญชีมังดอตีมันจับหายจับปีเมาส์ปรำใบยูนิตต่อเตลูกเนี่ยมาสักกรรมวิธีชีพิสาบารังกรรมวิธีเชียร์แคมรับพิสาระบอบิชุบรังเยียร์นึกว่ามุกชูบลุนนิ่งชีมันต่อเตี้ยนึกมองปรำปีปรักไอในกรรมวิธีดมมงคือชีกรรมวิธีปอดมิ้นเป็นมือเมาส์สมองคุณมินโรซาดามันเชียร์ในปัจจัยกติในปีนี้นิคยมฤทธิ์มอนิกาหนึ่งสาการิสมองคุณหนึ่งซูมจุ่มเรียบเลย